ចាជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទៅទស្សនាកន្លែងកំសាន្តមួយកន្លែងទៀតចានៅលើភ្នំគូលែនណាបងប្អូនចាទីនោះគឺឈ្មោះថាពើងជ្រួញចាឬក៏ពើងតាខុចាបងប្អូនអញ្ជើញមកភ្នំគូលែនឡើងតាមផ្លូវចាបងប្អូនឡើងមករៀងឆ្ងាយបន្តិចដែរចាមកដល់លើផ្លូវនឹងឃើញមានប៉ាយគេដាក់ថាពើងជ្រួញឬក៏ពើងតាខុកចាហើយក៏មានឡានម៉ូតូបងប្អូនក៏ចតនៅទីនឹងដែរចាគឺនៅខាងឆ្វេងដៃចាបងប្អូនអាចចុះមកអញ្ជើញមើលចាពើងជ្រួញនេះនឹងថតរូបលេងកំសាន្តចាបងប្អូនមើលនេះគឺពិតជាជ្រួញដូចគេដាក់ឈ្មោះអញ្ចឹងបងប្អូនចាគឺថ្មឡើងជ្រួញចាពេញលើផ្ទាំងថ្មធំមួយដុំហ្នឹងបងប្អូនចាហើយទេសភាពនៅទីនេះក៏ស្រស់ស្អាតដែរបងប្អូនតែថ្ងៃនេះដោយសារដែលនាងខ្ញុំមកនេះគឺជាខែចែកចាគឺជាថ្ងៃចូលឆ្នាំទី2បងប្អូនចាអញ្ចឹងហើយធ្វើឲ្យទេសភាពចានៅជុំវិញនេះមិនសូវជាខៀវស្រងាត់ស្រស់ស្អាតទេបងប្អូនបើសិនជាបងប្អូនអញ្ជើញមកនៅពេលខែភ្លៀងឬក៏រដូវរងាគឺទេសភាពនៅទីនេះគឺដើមឈើព្រៃឈើគឺខៀវបៃតងស្រស់តែម្ដងបងប្អូនហើយពេលខ្លះក៏នៅទីនេះយើងមើលទៅឃើញមានអាប់ឃើញមានពពកស្រស់ស្អាតមែនទែនបងប្អូនបើសិនជាបងប្អូនមកខែរងាឬក៏ខែភ្លៀងណាចានេះដោយសារនាងខ្ញុំមកខែចែកចាថ្ងៃចូលឆ្នាំអញ្ចឹងទេសភាពនៅជុំវិញហ្នឹងរៀងក្រៀមក្រោះបន្តិចបងប្អូនចាតែទោះយ៉ាងណាក៏នៅតែស្រស់ស្អាតចាបងប្អូនអាចអញ្ជើញចូលមកលេងថតរូបចានឹងមើលពីសភាពនៃថ្មជ្រួញនេះបងប្អូនចាគឺយើងមិនដែលឃើញទេចាតើតែឡើងមកលើភ្នំគូលែននេះទើបបានយើងឃើញណាបងប្អូនចាបើសិនជាបងប្អូនចង់មកទស្សនាកំសាន្តនៅកន្លែងពើងជ្រួញនេះគឺបងប្អូនត្រូវតែជិះឡើងលើភ្នំតាមផ្លូវចាបើសិនជាបងប្អូនជិះតាមផ្លូវថ្មីចាផ្លូវនៅស្រុកស្វាយលើគឺវានឹងបកមកឆ្ងាយមែនទែនបងប្អូនទម្រាំតែដល់ពើងជ្រួញនេះអញ្ចឹងបើសិនជាបងប្អូនចង់ទស្សនាពើងជ្រួញបងប្អូនគួរតែឡើងតាមផ្លូវចាយើងនឹងមកដល់ពើងជ្រួញមុនគេបន្ទាប់មកបានយើងទៅដល់ទឹកធ្លាក់ចាបងប្អូនបើសិនជាបងប្អូនបានមកលេងកំសាន្តលើភ្នំគូលែនចាបងប្អូនកុំភ្លេចអញ្ជើញមកទស្សនាពើងជ្រួញនេះផងចាពេលដែលបងប្អូនមកដល់ពិតជាមិនខុសបំណងទេចានៅទេសភាពដ៏ស្រស់ស្អាតនៃពើងជ្រួញនេះចាអរគុណច្រើនបងប្អូនដែលបានចំណាយពេលវេលាទស្សនាវីដេអូរបស់នាងខ្ញុំចាក៏សូមជូនពរឲ្យពុកម៉ែបងប្អូនជួបប្រទះតែសេចក្តីសុខគ្រប់ក្រុមគ្រួសារចាបងប្អូនកុំភ្លេចជួយ Subscribe Channel YouTube នាងខ្ញុំម្នាក់មួយផងចាពេលនេះសូមអរគុណសូមជម្រាបលា